នេះបងប្អូនងាវសមុទ្របាទនេះរួចបានយកមកលាងទឹកអាងាវដែលរួចបានបាទបងប្អូននេះយកមកលាងទឹកទឹកវាស្អាតងាវបងប្អូនងាវណានេះនេះសងងាវជាភក់បាទងាវបងប្អូនThank you.
Thank you.